អំណោយមនុស្សធម៌របស់សាខាការកម្មក្រហមកម្ពុជាខេត្តពោធិ៍សាត់បានយកទៅផ្ដល់ជូនដល់ដៃប្រជាពលរដ្ឋដែលទទួលរងការប៉ះពាល់ផ្ទះសម្បែងបណ្ដាលមកពីខ្យល់កន្ត្រាក់នាដើមខែឧសភានោះចំនួន12គ្រួសារមកពីភូមិខ្សាច់ល្អិតថ្កុលធំនិងភូមិសានសឃុំអន្សាច្បកស្រុកកកខេត្តពោធិ៍សាត់នាថ្ងៃទី3ខែឧសភាឆ្នាំ2019ដែលក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមតង់មួយកន្ទេល1មុង1ភួយ1ក្រមា1សរង1និងថវិកា50000រៀលសម្រាប់រួមចំណែកជួយដោះស្រាយជីវភាពមួយគ្រាលោកវ៉ាន់ហៀងនាយកប្រតិបត្តិសាខាការកម្បាក់ក្រហមកម្ពុជាខេត្តពោធិ៍សាត់មានប្រសាសន៍ថាពេលនេះឈានចូលដល់រដូវវស្សាតែងតែប្រឈមទៅនឹងគ្រោះធម្មជាតិដូចជាផ្គរភ្លៀងនិងខ្យល់កន្ត្រាក់ជាដើមនៅតាមបណ្ដាតំបន់មួយចំនួននៅក្នុងខេត្តជាញឹកញាប់ជាពិសេសតំបន់វាលទំនាបស្ដែងចេញអំពីស្ថានភាពដ៏គ្រោះថ្នាក់នេះសម្ដេចកតិព្រឹទ្ធមនិតបូរនីហ៊ុនសែនប្រធានការកម្បាក់ក្រហមកម្ពុជាបានផ្ដល់អនុសាសន៍ឲ្យគ្រប់សាខានិងអនុសាខាការកម្បាក់ក្រហមកម្ពុជារាជធានីខេត្តស្រុកក្រុងនិងអង្គភាពពាក់ព័ន្ធជំរុញអប់រំនិងផ្សព្វផ្សាយជូនដល់ប្រជាពលរដ្ឋបង្កើនការយកចិត្តទុកដាក់បង្ការការពារតាមរយៈការដាំដើមឈើជុំវិញលំនៅឋានបើមានភ្លៀងផ្គររកទីកន្លែងសុវត្ថិភាពព្រមទាំងប្រុងប្រយ័ត្នអំពីបញ្ហាអគ្គិភ័យនារដូវក្តៅលោកបានជម្រាបជូនដែរថាអំណោយមនុស្សធម៌សាខាការកម្បាក្រហមកម្ពុជាខេត្តពោធិ៍សាត់យកមកផ្ដល់ជូននាពេលនេះគឺគ្រាន់តែដោះស្រាយជីវភាពជូនបងប្អូនប្រជាពលរដ្ឋមួយគ្រាប៉ុណ្ណោះកត្តាសំខាន់នោះបងប្អូនត្រូវតែខិតខំប្រឹងប្រែងដោយខ្លួនឯងបន្ថែមទៀតព្រោះថារយៈពេលកន្លងមកនេះគ្រោះធម្មជាតិបានបំផ្លិចបំផ្លាញផ្ទះសម្បែងនិងខូចខាតទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋស្ទើរទូទាំងខេត្តហើយត្រូវបានសាខានិងអនុសាខានាំយកអំណោយមនុស្សធម៌ផ្ដល់ជូនតាន់ពេលវេលាដោយពាក្យថាទីណាមានទុកលំបាកទីនោះមានកាកបាទក្រហមកម្ពុជាតាមរយៈនេះលោកបានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋក៏ដូចជាលោកតាលោកយាយឲ្យថែរក្សាអនាម័យសុខភាពហូបស្អាតផឹកស្អាតរស់នៅស្អាតសម្រាប់ក្នុងមុងនិងខិតខំឧស្សាហ៍ព្យាយាមធ្វើពលកម្មហាត់ប្រាណឲ្យបានជាប្រចាំដើម្បីកាត់បន្ថយជំងឺផ្សេងផ្សេងហើយមួយវិញទៀតចូលរួមលុបបំបាត់គ្រឿងញៀននិងគោរពច្បាប់ចរាចរណ៍ឲ្យបានគ្រប់គ្រប់គ្នាដែលអាចកាត់បន្ថយការគ្រោះថ្នាក់ដែលនាំឲ្យបាត់បង់ជីវិតនិងខាតបង់ទ្រព្យសម្បត្តិក្នុងគ្រួសារ